នារីរោគស្រស់ក្លាហានបើករថយន្តរែងរូវើទៅបុកស្ដូបវិរៈជននៅរងវងមូលវិមានឯករាជ្យនិងបន្តបុកនេះបុកនោះច្រើនទៀត រថយន្តស៊េរីទំនើបម៉ាករ៉េងរូវើមួយគ្រឿងបើកបរដោយនារីរូបស្រស់ម្នាក់ក្នុងល្បឿនលឿនបានរេចង្កូតទៅបុកស្ដូបវិរៈជននៅរងវងមូលវិមានឯករាជ្យបណ្ដាលឲ្យបាក់បែកចំនួន2កង់មិនព្រមឈប់ដោះស្រាយព្យាយាមបើករថត្រូវសមត្ថកិច្ចជិះប្រដេញពីក្រោយរហូតទៅបុកម៉ូតូពីរគ្រឿងបន្ថែមទៀតបណ្ដាលឲ្យមនុស្សពីរនាក់រងរបួសស្រាលតែយ៉ាងណារថយន្តបង្កនៅមិនព្រមឈប់រឹតតែបន្ត បើករថទៅមុខយ៉ាងលឿនហើយបត់ត្រឡប់ក្រោយវិញទៅប្រេចង្កូតទៅបុករថយន្តស្ទូចមួយគ្រឿងទៀតនៅចំណុចស្តុបបូកគោទៅរថយន្តទៅមុខលែងរួចហេតុការបង្កគ្រោះថ្នាក់ចរាចរណ៍នេះបណ្ដាលឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងកាលពីវេលាម៉ោង12:30រំលងអាធ្រាត្រឈានចូលថ្ងៃទី6ខែតុលាឆ្នាំ2023កើតហេតុនៅចំណុចរងវងមូលវិមានឯករាជ្យស្ថិតក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញ បើយោងតាមប្រភពពីកន្លែងកើតហេតុបានប្រាប់ឲ្យដឹងថានៅមុនកើតហេតុគេឃើញនារីរូបស្រស់ម្នាក់បានបើករថយន្តស៊េរីទំនើបម៉ាករ៉េងរូវើពណ៌ខ្មៅមួយគ្រឿងពាក់ស្លាកលេខកម្ពុជាបើកបរក្នុងល្បឿនយ៉ាងលឿនខណៈមកដល់ចំណុចរងវងមូលវិមានឯករាជ្យក៏រេចង្កូតឡើងខឿនទៅបុកស្ដូបវិរៈជនបាក់ចំនួន2កង់ រងការខូចខាតហើយភ្លាមនោះសមត្តកិច្ចមូលដ្ឋានក៏បានចុះមកដល់កន្លែងកើតហេតុភ្លាមៗផងដែរតែរថយន្តបង្កមិនព្រមឈប់ដោះស្រាយនោះទេព្យាយាមបើករថក៏ត្រូវសមត្តកិច្ចជិះប្រដេញតាមពីក្រោយជាប់រថយន្តរែងរូវើរបស់នារីក្លាហានរូបស្រស់ បានបើករថកាត់តាមបណ្ដោយផ្លូវសំណាច់សុធារសក៏ជ្រុលទៅបុកម៉ូតូពីរគ្រឿងបន្ថែមទៀតបណ្ដាលឲ្យរងការខូចខាតនិងរងរបួសបរោះពីរនាក់ស្រាលផងដែរទោះយ៉ាងណានារីក្លាហានរូបស្រស់មិនព្រមឈប់ដោះស្រាយគ្នានោះទេគឺនៅតែខំប្រឹងបើករថយន្តទៅមុខបន្តទៀតគឺបន្តល្បឿនបើករថកាត់តាមបណ្ដោយផ្លូវម៉ៅស៊ីតុងរហូតទៅដល់ចំណុចស្តុបជើងឡាក៏បានបួងចង្កូតបត់ត្រឡប់ក្រោយវិញ រហូតមកដល់ចំណុចស្តុបបូកគោស្រាប់តែជ្រុលទៅបុករថយន្តស្ទូចមួយគ្រឿងទៀតបាល់ពណ៌សពាក់ស្លាកលេខភ្នំពេញបើកបរដោយបរោះម្នាក់ដែលកំពុងធ្វើដំណើរតាមបណ្ដោយផ្លូវព្រះមុនីវងពេលនេះគឺរថយន្តរែងរូវើរបស់នារីក្លាហានរុកស្រស់បុកចំពាក់កណ្ដាលរថយន្តស្ទូចយ៉ាងពេញទំហឹងបណ្ដាលឲ្យបែកប្រេងហូរពេញផ្លូវចំណែករថយន្តបង្កខូចខាតផ្នែកខាងមុខយ៉ាងធ្ងន់ធ្ងររលែកមើលនារីរុកស្រស់ក្លាហានវិញភ្លាមនោះ ត្រូវបានសមត្ថកិច្ចខត់ខ្លួនព្រៀមៗនាំយកទៅប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ទន្លេបាសាក់ដើម្បីធ្វើការសាកសួរបន្តនិងរៀបចំកសាងសំណុំរឿងបន្ទាប់ពីកើតហេតុខាងលើសមត្ថកិច្ចមូលដ្ឋានបានចុះមកដល់រួចក៏ទំនាក់ទំនងទៅជំនាញចរាចរណ៍រាជធានីភ្នំពេញបន្តឲ្យចុះមកវាស់វែងធ្វើកំណត់ហេតុនាំយករថយន្តទៅរក្សាទុកនៅការិយាល័យចរាចរណ៍ជំនាញផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញរងចាំឲ្យ ទាំងសងខាងចូលដោះស្រាយគ្នានៅពេលក្រោយករណីនេះមហាជនសំណូមពរទៅដល់សមត្ថកិច្ចថាធ្វើយ៉ាងណាមេត្តាអនុវត្តច្បាប់ឲ្យតឹងរឹងនិងប្រកាសប្រជាបំផុតចំពោះអ្នកបង្កចរាចរណ៍ដោយការបើកធ្វេសប្រហែសនិងខ្ជះខ្ជាយបែបនេះ